ជំនុំសុខភាពបងប្អូនគ្នាជួបនឹងខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើទឹកគ្រឿងចាមានរសជាតិឈ្ងុយឆ្ងាញ់បងប្អូនអាចសាករៀនធ្វើនៅផ្ទះបានចាហើយនេះគឺជាអន្លូទឹកគ្រឿងផងដែរវាមានស្ដៅការស្នោបស្ពៃចកលពពាយនិងដំឡូងស្រស់អញ្ចឹងដើម្បីមើលពីរបៀបធ្វើសូមកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំម្នាក់មួយផងឥឡូវតោះយើងមកមើលពីរបៀបធ្វើនិងគ្រឿងផ្សំទាំងអស់គ្នាចាបើថាពេលយូរតោះ Let's go ចាឥឡូវយើងមកមើលពីគ្រឿងផ្សំទាំងអស់គ្នាចាដំបូងនេះគឺត្រីចំនួន3កង់វាកង់ធំធំអង្ករលីងប្រហុកចិញ្ច្រាំមួយម៉ាត់ចឹងយើងហើយយើងចាក់ទឹកក្តៅចូលយកទឹកទេស្ករសប៊ីចេងសាសូរ៉ាទីអំបិលក្រូចឆ្មាឥឡូវយើងមកមើលលក់ទាំងអស់គ្នាចាលក់នេះគឺលក់ស្ដៅដាក់ស្ដៅហើយនឹងរនោចាតាំងពីហ្នឹងគឺខ្ញុំនឹងស្រោចវាបន្តិចទៀតហ្នឹងចានេះគឺការស្នោពពាយស្ពៃចកលនិងស្លឹកខ្ទឹមផងដែរចានេះខ្ញុំនឹងដាក់ម្ទេសផងដែរបងប្អូនចូលម្ទេសដាក់ម្ទេសបានចាឥឡូវយើងមកមើលពីឥឡូវនេះខ្ញុំចាប់ផ្ដើមសបន្លែនេះសិនបន្ទាប់មកបងខ្ញុំស្រូបត្រីឥឡូវខ្ញុំចាប់ផ្ដើមដាក់ទឹកដាក់ទឹកឲ្យពុះដើម្បីស្រូបស្ដៅបន្ទាប់ពីទឹកពុះយើងអាចស្រូបស្ដៅបានទឹកពុះហើយបន្ទាប់ពីទឹកពុះយើងចាប់ពីស្ដៅចូលបន្តិចណាដើម្បីឲ្យបន្លែយើងមានជាតិបបតល្អចាឥឡូវខ្ញុំដាក់ស្រូបដំឡូងមុនបន្ទាប់ពីស្រានោះហើយយើងស្រោចស្ដៅតាមក្រោយដាក់អាំងឆ្អិនទីសិនមកទុកឲ្យអាំងឆ្អិនបន្ទាប់ពីអាំងឆ្អិនយើងអាចស្រោចស្ដៅបានដល់វាក៏5ឆ្អិនយ៉ាងដូចដាក់ចេញបានហើយស្រោចចឹងស្ដាងចឹងឥឡូវទឹកពុះហើយខ្ញុំចាប់ផ្ដើមសោកត្រីចឹងយើងបង់ត្រីចូលយើងស្រោចអត់ឆ្អិនត្រីបន្ទាប់ពីឆ្អិនត្រីយើងដួសវាមកយើងបេះជាតិទៅសាច់ចាឥឡូវត្រីយើងចាប់ផ្ដើមឆ្អិនហើយបន្ទាប់ពីឆ្អិនយើងដួសដាក់ចានមកដើម្បីបេះសាច់ត្រីហើយហិតវាបានចាតោះមកយើងបេះសាច់ត្រីសាច់ត្រីចឹងយើងទុកវាឲ្យត្រជាក់ណាបន្ទាប់មកយើងបេះសាច់ត្រីតាមកពុះយើងបេះទាំងក្តៅវាលាក់ដៃយើងទុកវាត្រជាក់សិនត្រីយើងចាប់ផ្ដើមត្រជាក់បន្តិចហើយយើងធ្វើការបេះសាច់ត្រីវាបេះតែសាច់ទេ
ជាងទៅធ្វើការបេះសាច់ត្រីអញ្ចឹងមកវាឆ្អឹងចឹងទៅដើម្បីទៅសាច់ត្រីទេចាឥឡូវសាច់ត្រីយើងបានបេះរួចហើយមកបេះឆ្អឹងចេញរួចហើយចាបន្តមកចាប់ផ្ដើមធ្វើយើងដាក់លាយគ្រឿងមកចាមុនខ្ញុំដាក់ស្ករមកស្ករចំនួន2ស្លាបព្រាសិនមកបើសិនយើងវាខ្វះខាតយើងអាចបន្ថែមបន្ថយទៅបានចាប៊ីចេងដាក់ប៊ីចេងចំនួនចុងស្លាបព្រាហើយយើងធ្វើការកូរទៅណាចាំយើងដាក់អំបិល1ស្លាបព្រាហើយកូរវាចូលទៅចានេះខ្ញុំដាក់ម្សៅស៊ុបទឹកដីចំនួន1ស្លាបព្រាដែរដើម្បីបន្ថែមជាតិកាន់តែឆ្ងាញ់ហើយយើងកូរវាបន្តិចណាចាំតមកនេះគឺទឹកប្រហុកយើងចាក់ទឹកបុកចូលមកកូរវាបន្តិចណាចានេះខ្ញុំចាក់ទឹកធ្វើទឹកដែលយើងស្រោះមិញចាក់ចូលមកវាមកលំមុំស្មើទឹកស្មើកាំអញ្ចឹងបើវាខាប់ទៅយើងអាចថែមទឹកទៀតបានចាំតមកយើងចាប់ផ្ដើមជប់បាច់ក្រូចចូលខ្ញុំបាច់3ចំណុចសិនបន្តមកយើងធ្វើការភ្លក់សិនណាគ្រឿងផ្សំអីមិនស្គាល់ជាអ្នកលម្អិតទេចាំខ្ញុំនឹងនៅក្នុង subscribe ខ្ញុំចូលមើលកន្លែង description ទៅនឹងឃើញបងលម្អិតពីគ្រឿងផ្សំហើយយើងអាចភ្លក់សិនបានណាស្ទើរជូរខ្ញុំដាក់វាកុចឆ្មាថែមទៀតណាចាខ្ញុំចាក់ទឹកត្រីចូលចំនួន1ស្លាបព្រាដែរណាដើម្បីឆ្ងាញ់មកភ្លក់វាសិនណាចឹងកុចឆ្មាយើងហាន់ថែមទៀតណា
ចូលកូនឆ្មាចូលថែមក្នុងវាណាចុងក្រោយយើងចាប់ដើមដាក់ស្បែកដាក់អកូសទៅស្បែកដាក់ចំណុចយើងបានបុកហើយយើងចាក់ចូលមកហើយយើងធ្វើការកូរវាសិនហើយចាក់ច្រើនទៅវាខាប់ណាចឹងហើយចាប់ដើមចាក់មកតែម្ដងទៅដាក់ស្ទឹមចូលមកចានេះម្ទេសចំនួន2គ្រាប់ដែលខ្ញុំបានហាន់ហើយហើយយើងកូរជាការស្រេចហើយទឹកគ្រឿងวันนี้ខ្ញុំបានធ្វើរួចហើយចាហើយលើយើងអាចធ្វើការដួសដាក់ចានបានឆ្ងាញ់មកអាចសាករៀនធ្វើខ្លួននៅផ្ទះបានហើយយើងដួសដាក់ចានមកចាហើយខ្ញុំបានដុតអាចារ្យរួចហើយបងប្អូនអាចសាករៀនធ្វើកន្លែងនៅផ្ទះបានណាបើមានចម្ងល់ឬក៏មិនអាចជួយនឹងខ្ញុំបានចាជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់ខ្ញុំសូមកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗពីខ្ញុំចាជាចុងក្រោយសូមអរគុណសូមជម្រាបលា